ម្ទេសខៀវញាត់សាច់ជ្រូកចិញ្ច្រាំឬក៏សាច់ជ្រូកចិញ្ច្រាំញាត់ជាមួយនឹងម្ទេសខៀវជាដំបូងសូមអធ្យាស្រ័យបងប្អូនបើសិនខ្ញុំហៅឈ្មោះម្ទេសនេះខុសណាបើសិនជាបងប្អូនស្គាល់ឈ្មោះម្ទេសនេះច្បាស់បាទស្គាល់ឈ្មោះពិតប្រាកដរបស់វាចាំជួយ comment ប្រាប់ខ្ញុំផងព្រោះខ្ញុំអត់ស្គាល់ឈ្មោះនេះច្បាស់ទេខ្ញុំតែងតែហៅថាម្ទេសខៀវឬក៏ម្ទេសចំហុយប្រហុកតែពួកអត់ធំណាអញ្ចឹងសម្រាប់បាទម្ទេសខៀវរបស់យើងនេះយើងយកមកញាត់ជាមួយសាច់ជ្រូកចិញ្ច្រាំរបស់យើងចេះគឺធានាថាឆ្ងាញ់ពិសេសតែម្ដងចង់ញ៉ាំជាមួយបាយក៏បានញ៉ាំលេងកំសាន្តក៏ត្រូវដែរបាទគឺធានាថាអែមជាមួយរសជាតិរបស់វាអញ្ចឹងចំពោះគ្រឿងផ្សំរបស់វាគឺងាយងាយមែនតើបាទងាយស្រួលការស្វែងរកណាបាទគឺយើងមានជាមួយម្ទេសខៀវនឹងឯងហើយសាច់ជ្រូកក៏ដូចជាបាទផ្សិតជាកដមានមីសួរមានខ្ទឹមសអីហ្នឹងបាទគឺយើងមកផ្សាយផ្សំនេះមកគឺដឹងថាពិសេសតែម្ដងជាមួយគ្រឿងផ្សំរបស់យើងនេះគឺយើងមានជាមួយសាច់ជ្រូកច្រាំណាយើងច្រាំបានមករួចរាល់មកបងចង់ច្រាំជាមួយនឹងជ្រុញកប៉ិតក៏បានបាទចង់ច្រាំជាមួយម៉ាស៊ីនក៏បានដែរទៅតាមការចូលចិត្តហើយយើងមានជាមួយនឹងបាទស្លឹកជាកដនេះបាទផ្សិតជាកដនេះយើងធ្វើការត្រាំទឹកហើយយើងយកមកចិតវាស្ដើងស្ដើងបាទជាចំណិតតូចៗណាមីសួររបស់យើងដូចគ្នាបាទយើងត្រាំទឹកឲ្យបានទន់មកហើយយើងចិតវាជាចំណិតមកល្មមមកល្មមកុំឲ្យវាវែងពេកណាជាមួយនឹងម្ទេសរបស់យើងនេះយើងធ្វើការកាត់ក្បាលវាហើយចាប់ដើមធ្វើការឆ្កឹះគ្រាប់វាចេញមកណាបាទឆ្កឹះគ្រាប់វាបានស្អាតហើយព្យាយាមធ្វើយ៉ាងណាកុំឲ្យធ្លុះបាទជាមួយនឹងម្ទេសរបស់យើងបាទម្ទេសខៀវរបស់យើងនឹងឯងបាទអញ្ចឹងយើងចិតវាបាទឲ្យស្អាតបែបហ្នឹងមកដូចក្នុងវីដេអូខ្ញុំបង្ហាញអញ្ចឹងណាអញ្ចឹងបន្តមកយើងរៀបចំគ្រឿងផ្សំរបស់យើងរួចរាល់ហើយយើងចាប់ដើមយកម្ទេសរបស់យើងឲ្យសំទោសយកសាច់ជ្រូករបស់យើងមកធ្វើការផ្សំគ្រឿងវាដើម្បីបាទលាយគ្រឿងវាឲ្យចូលជាតិចូលជើដើម្បីយើងញាត់ជាមួយនឹងម្ទេសខៀវរបស់យើងឯងអញ្ចឹងធ្វើការចាក់សាច់ជ្រូករបស់យើងចូលក្នុងកូនកធុនមួយមកបន្ទាប់ចាក់សាច់ជ្រូករបស់យើងចូលក្នុងកូនកធុនរបស់យើងនេះហើយចាក់ជាមួយនឹងមីសួររបស់យើងចូលមកណាបាទអត់យូរទេចាក់មីសួរចូលផ្លុកមកបន្ទាប់មកចាក់ជាមួយនឹងបាទគេហៅថាផ្សិតជាកដដែលយើងខាន់ជាចំណិតតូចៗស្ដើងស្ដើងហ្នឹងដាក់ចូលមកដូចគ្នាមកដាក់ចូលជាមួយនឹងសាច់ជ្រូកច្រាំរបស់យើងមកបន្ទាប់មកខ្ទឹមសរបស់យើងបានច្រាំមកហ្នឹងដាក់ចូលមកដូចគ្នាហើយបន្ទាប់មកធ្វើការផ្សំគ្រឿងរបស់វាមានជាមួយម្សៅស៊ុបមួយស្លាបព្រាបាទស្ករសមួយស្លាបព្រាដូចជាប៊ីចេងមួយស្លាបព្រាហើយនិងប្រេងខ្យងបាទពីរស្លាបព្រាទៅឬក៏មួយស្លាបព្រាតាមចំណូលចិត្តហើយទឹកត្រីដាក់ជាមួយនឹងទឹកត្រីរបស់យើងនេះដាក់ជាមួយនឹងពីរស្លាបព្រាពីរវែកសំទោសដាក់ជាមួយនឹងខ្ញុំនិយាយខុសរហូតអញ្ចឹងបាទជាមួយនឹងម្រេចរបស់យើងដាក់ចូលមកតោះមកធ្វើការច្បល់បងប្អូនណាបាទច្បល់ជាមួយវែកក៏បានបើសិនជាបងប្អូនញ៉ាំដាក់គ្រួសារបាទអាចច្បល់ជាមួយដៃក៏បានដែរធ្វើម៉េចឲ្យមានអនាម័យអញ្ចឹងណាបាទតោះមកធ្វើការច្បល់គ្រឿងផ្សំទាំងនេះបាទសាច់ជ្រូករបស់យើងក៏ដូចជាមីស៊ូហើយនិងផ្សិតជាកដក៏ដូចជាគ្រឿងផ្សំមិញហ្នឹងបាទឲ្យបានសព្វចូលគ្នាល្អមកហើយបន្តមកទៀតសម្រាប់បងប្អូនដែលកំពុងទស្សនាវីដេអូនេះមិនទាន់បានចុច like ក៏ដូចជា Subscribe កុំភ្លេចជួយចុច like និង Subscribe ដើម្បីទទួលបានវីដេអូថ្មីៗពី Channel និង Page របស់ខ្ញុំបាទជាបន្តទៀតអញ្ចឹងនៅពេលដែលយើងធ្វើការបាទច្បល់គ្រឿងផ្សំសាច់ជ្រូកច្រាំរបស់យើងនេះជាមួយនឹងគ្រឿងផ្សំរបស់យើងមកឃើញថាវាចូលជាតិបន្តិចម្ដងបន្តិចម្ដងណាបាទធូរក្រោយមកណានេះបើសិនជាបងប្អូនប្រើជាមួយវែកចេះវាមិនទាន់ចូលជាតិលឿនទេតែបើយើងប្រើដៃលក្ខណៈថាមានស្រោមដៃពាក់បាទយើងច្បល់លើឆាប់ចូលជាតិនេះល្អអញ្ចឹងបន្ទាប់ពីយើងច្បល់យើងយូរបន្តិចមកឃើញថាគ្រឿងផ្សំបាទសាច់ជ្រូករបស់យើងចូលជាតិចូលជើងនេះល្អគួរសមហើយបាទគួរសមហើយមែនតើហើយបន្ទាប់ពីនេះបងប្អូនយើងកំរុងចាំយូរឡើយចាប់ដើមធ្វើការយកសាច់ជ្រូកដែលយើងបានផ្សំគ្រឿងចូលជាតិចូលជើងនេះល្អហ្នឹងមកញាត់ជាមួយនឹងម្ទេសបាទម្ទេសខៀវរបស់យើងនឹងមកបាទចំពោះការញាត់នេះបងប្អូនចង់ញាត់រៀងណែនខ្លាំងក៏បានបាទលក្ខណៈថាមិនល្មមធូធូក៏បានដែរទៅតាមសាច់ជ្រូកបងប្អូនច្រើនតិចចឹងណាបាទបើសិនម្ទេសយើងច្រើនសាច់ជ្រូកយើងតិចយើងញាត់លក្ខណៈធូធូទៅតែបើថាសាច់ជ្រូកយើងច្រើនណាស់ហើយម្ទេសយើងតិចយើងញាត់លក្ខណៈមិនណែនមិនណែនឲ្យម្ទេសរបស់យើងវាណែនល្អចឹងហើយឆ្អែតល្អចឹងណាហើយការញាត់មានទៅពិបាកបងប្អូនណាបាទគឺយើងញាត់លាព្រាទូចមួយដាក់ចូលមកឲ្យតែបានញាត់ចូលមកបងប្អូនប្រើម្រាមដៃក៏បានបាទប្រើលាព្រានឹងក៏បានដែរទៅតាមចំណូលចិត្តបងប្អូនបាទធ្វើវិញឲ្យបានស្រួលខ្លួនឯងចឹងណាចាំតើយើងញាត់បានបាទម្ទេសរបស់យើងរួចរាល់អញ្ចឹងមកគឺយើងរៀបចំវាអញ្ចឹងមកបើសិនជាយើងអត់ទាន់បានដាក់ចំហុយណាបាទយើងរៀបចំឲ្យស្រួលមើលទៅទំនងអញ្ចឹងណាបងប្អូនណាបាទគាត់តែឃើញអញ្ចឹងគឺពិតជាឃ្លានម្ដងទៀតហើយខ្ញុំសម្រាប់ខ្ញុំគឺញ៉ាំទៅឆ្ងាញ់បងប្អូនណាញ៉ាំជាមួយនឹងទឹកស៊ីអ៊ូគឺអែមមែនទែនតែម្ដងអញ្ចឹងតើយើងបាទធ្វើការញាត់សាច់ជ្រូកបាទយើងចូលមកក្នុងម្ទេសខៀវរបស់យើងរួចរាល់ហើយយើងធ្វើការរៀបតម្រៀបវាដើម្បីធ្វើការចំហុយបងប្អូនណាបាទចំហុយយើងដាក់អញ្ចឹងមករៀបលើឆ្នាំងចំហុយអញ្ចឹងមកស្រួលស្រួលអញ្ចឹងមកបាទមិនជាពិបាកទេអញ្ចឹងបន្ទាប់ពីយើងរៀបចំចំហុយហើយយើងចាប់ដើមមកធ្វើការបើកភ្លើងបាទបងប្អូនចង់ប្រើឆ្នាំងអគ្គិសនីក៏បានបាទប្រើឆ្នាំងហ្គាសក៏បានឆ្នាំងខ្ជុងក៏បានឆ្នាំងអុសក៏បានបាទធ្វើមិនឲ្យតែបានចំហុយឆ្អិនណាបងប្អូនណាបាទអញ្ចឹងយើងរៀបចំបែបនេះបើសិនជាសាច់ជ្រូកយើងសល់ញ៉ាំអត់អស់យើងដាក់មួយកូនចានអញ្ចឹងមកបាទដាក់ឯបគ្នាអញ្ចឹងមកអញ្ចឹងរងចាំខ្ទង់លក្ខណៈថាកន្លះម៉ោងបងប្អូនណាបាទសម្រាប់ខ្ញុំគឺកន្លះម៉ោងវាអាចលើសនឹងតិចតួចទៅតាមប្រភេទប្រទេសរបស់យើងធំឬក៏ទូចអញ្ចឹងណាបងណាអញ្ចឹងបន្ទាប់ពីយើងធ្វើការចំហុយបាទមកឆ្អិនមកឃើញថាក្លិនបាទរសជាតិក្លិនក៏ដូចជាម្ទេសក្លិនម្ទេសក្លិនសាច់ជ្រូកហ្នឹងវាសំចូលគ្នាគឺឈ្ងុយខ្លាំងមែនទែនពិតជាទំនងគួរចង់ញ៉ាំខ្លាំងមែនទែនហើយគ្រឿងផ្សំដែលយើងបានត្រៀមនោះគឺមានជាមួយទឹកស៊ីអ៊ីវបាទជាមួយនឹងខ្ទឹមសឬជាម្ទេសណាអញ្ចឹងក្រោយពីបងប្អូនយើងបានត្រៀមចំជាមួយនឹងទឹកជ្រលក់បាទទឹកស៊ីអ៊ីវរបស់យើងហើយយើងចាប់ដើមយកទឹកស៊ីអ៊ីវរបស់យើងក៏ដូចជាទឹកជ្រលក់របស់យើងហ្នឹងបាទយកមកត្រៀមញ៉ាំជាមួយនឹងម្ទេសញាត់សាច់ជ្រូកច្រាបរបស់យើងនឹងដែលបានចំហុយឆ្អិននឹងឯងហើយបើសិនជាបងប្អូនចង់ជ្រលក់ញ៉ាំផ្ទាល់ផ្ទាល់ភ្លាមភ្លាមតែម្ដងក៏បានបាទចង់តម្រៀបវាបាទមើលទៅឲ្យទំនងចេះក៏បានដែរដោយសារខ្ញុំថតខ្ញុំត្រូវតម្រៀបវាមើលទៅឃើញថា ខ្ញុំនំមែនតើពេលយើងចំហុយឆ្អិនទៅណាក្លិនម្ទេសក៏ដូចជាក្លិនសាច់ជ្រូកបាទបុកផ្សំចូលគ្នាទៅធ្វើយើងឃ្លានតែម្ដងហើយខ្ញុំនិយាយស្មោះត្រង់ទៅយើងអាមុខមកមុខនេះយើងញ៉ាំជាមួយបាយក៏អត់សូវត្រូវទេអត់សូវឆ្ងាញ់ទេណាតែយើងញ៉ាំលេងគឺធានាថាពិសេសតែម្ដងយើងរោយជាមួយម្ទេសបាទម្ទេសរបស់យើងតិចតិចមកក៏ដូចជាលឹកខ្ទឹមមកបាទតមករោយជាមួយនឹងទឹកស្អៀវរបស់យើងហ្នឹងបាទចង់ជាប់មាត់ហើយមួយទឹកស្អៀវរបស់យើងមកបានតំណមកគឺធានាថាពិសេសតែម្ដងជាមួយមុខម្ហូបរបស់យើងបាទម្ទេសខៀវញាត់សាច់ជ្រូកចិញ្ច្រាំហើយសូមអធិស្ឋានបន្តទៀតបើសិនជាខ្ញុំហៅឈ្មោះនេះខុសហើយបើសិនជាបងប្អូនស្គាល់ឈ្មោះមុខហូបសំទោសស្គាល់ឈ្មោះម្ទេសនេះច្បាស់បាទចាំជួយ comment ប្រាប់ខ្ញុំផងថាតើម្ទេសនេះមានឈ្មោះអីឲ្យពិតប្រាកដព្រោះខ្ញុំហៅតាមម្ទេសខៀវម្ទេសខៀវអញ្ចឹងឯងអត់ដឹងថាម្ទេសហ្នឹងបាទមានឈ្មោះអីពិតប្រាកដទេចឹងវីដេអូរបស់ខ្ញុំមានប៉ុណ្្នឹងទេអធិស្ឋានបើសិនជាការអធិប្បាយរបស់ខ្ញុំមានការលើកលោកខ្វះខាតក៏ជាការអាតអួតត្រង់ពេលពេញណាមួយជួយចុចវីដេអូនេះកុំភ្លេចជួយចុច like និង Subscribe ដើម្បីទទួលបានវីដេអូថ្មីៗពី Channel និង Page របស់ខ្ញុំបាទជាបន្តទៀតអញ្ចឹងសម្រាប់វីដេអូរបស់ខ្ញុំថ្ងៃនេះគឺមានតែប៉ុណ្្នឹងទេអរគុណច្រើនជួបគ្នាវីដេអូក្រោយជម្រាបលា។